នេះគឺនាងពួន7អាឡុងដាច់ហ្នឹងហើយហើយសាច់ហាប់ល្អហ្នឹងហើយនេះគឺនាងពួន7អាឡុងដាច់ហ្នឹងហើយហើយសាច់ហាប់ល្អហ្នឹងហើយនេះគឺនាងពួន7អាឡុងដាច់ហ្នឹងហើយឯសាច់ហាប់ល្អហ្នឹងហើយនេះគឺនាងពួន7អាឡុងដាច់ហ្នឹងហើយឯសាច់ហាប់ល្អ